អនុញ្ញាតគោរពនឹងជំរាបសួរទៅបងប្អូនប្រិមត្តទស្សនិកជនទាំងអស់គ្នាដែលតែងតែគាំទ្រនៅវិស័យគុនខ្មែរជាពិសេសផងដែរ។បាទនៅពេលនេះដែរខ្ញុំបាទពិសេសក៏មានជាអត្ថបទបព័រមានមួយដែលពាក់ព័ន្ធទៅនឹងការប្រកួតរបស់រវាងកីឡាករបស់សូដាសវណ្ណម៉ៃនិងសូដាសុជាតិ។បងប្អូនអោកនេគឺកីឡាករអឺ សូដាសវណ្ណម៉ៃនិងសូដាសុជាតិនេះគឺជាកូនសិស្សរបស់លោកគ្រូវ័យក្មេងប៉ផាត់សូដានៅក្លឹបក្របីព្រៃបាទបងប្អូនអោកគ្នាបាទអចិរិតផលនឹងឃើញថាកីឡាករសវណ្ណម៉ៃបាទបានចាញ់កីឡាករបតថៃដោយបន្ទូកបងប្អូនអោកគ្នាចំណាយគូទី2បាទគឺបាទសូដាសុជាតិបាទឈ្នះកីឡាករម៉ាឡេស៊ីដោយបដោបាទជាមួយនឹងគ្នាបាទបងប្អូនអោកគ្នាដោយនៅក្នុងទឹកទី1គឺ អកីឡាករម៉ាឡេស៊ីនឹងកាប៊ីឡាន់នឹងបានវាយបាទឲ្យកីឡាករកម្ពុជារបស់យើងនឹងសូដាសុជាតនឹងបាទគឺគាត់ត្រូវបានអាជ្ញាកណ្ដាលរាប់បាទរាប់ម្ដងបាទហើយនៅក្នុងទឹកទី1នឹងទៀតគឺបាទក្រោយពីការរាប់ម្ដងហើយគឺសូដាសុជាតនេះគឺគាត់បានបុកទៅវិញបងប្អូនអោកគ្នាបានបុកវាយទៅវិញធ្វើឲ្យកីឡាករកាប៊ីឡាន់របស់ម៉ាឡេស៊ីនឹងគឺរងការរាប់បាទរហូតដល់2ដង បាទហើយចិលត្តផលគឺត្រូវបានអាញាកណ្ដានឹងបាបញ្ឈប់ការប្រកួតកីឡាកាប៊ីឡាននឹងតែម្ដងទៅដូច្នេះហើយចិលត្តផលកីឡាករសូដាសវណ្ណម៉ៃនេះគឺគាត់ចាញ់កីឡាករថៃដោយពន្ទੂបាទចំណែកកីឡាករសូដាសុជាតនេះគឺគាត់ទទួលបានបាទជ័យជំនះដោយឌូលបាទកីឡាករកាប៊ីឡានម៉ាឡេស៊ីនេះឲ្យសន្លប់ អើជំទူបងប្អូនឲ្យបោះបងការប្រកួតនៅក្នុងទឹកទី1បងប្អូនអត់គ្នាប្រពន្ធទៅនឹងសាច់គ្រឿងនេះដោយបងប្អូនបានអឺអង្គមកហើយថានៅរយៈពេលម្សិលមិញនេះបាទគឺខាងថៃនេះបានកាត់រូបភាពបាទតែងតួឬហៅថាតែងតួកីឡាកោស្តាសវណ្ណម៉ៃនិងស្តាសាជិតនេះជាលក្ខណៈកលសម្បនបងប្អូនប្រកាសជាបានដឹងហើយបាទដូច្នេះហើយក៏មានការស្រាយបំភ្លឺ បាទ២ស umn ៈអឺលោកគ្រូផាត់សាដាដែលជាគ្រូបង្រឹកនៅក្នុងក្លឹបក្របីប្រៃនេះដែរបងប្អូនអ្នកគ្នាមានការបកស្រាយដែរបាទរៀបបញ្ហានេះគឺមានការបងប្អូនកម្ពុជារបស់យើងនឹងបាទអ្នកមហាជូនគ្រប់គ្រងវិស័យគុនខ្មែរគឺមានការការຕົកមិនសកចិត្តនោះទេបាទពាក់ព័ន្ធទៅនឹងបញ្ហានេះពរឥលឃើញថាកីឡាករបរទេសអឺផ្សេងផ្សេងដែលមកប្រកួតនៅអឺប្រទេសថៃនេះមិនមានការតែងតួលទេតែសម្រាប់ កីឡាករកម្ពុជាយើងនេះគឺតែងតੂជាលក្ខណៈកលសម្បនបាទបងប្អូនអត់គ្នាដូច្នេះហើយបងប្អូនជាប្រវត្តិរបស់យើងគឺមានការមិនសក់ចិត្តនោះទេបានរិះគន់ចំចំទៅកាន់លោកພັນសដាដែលជាគ្រូបង្វឹកក៏ដូចជាម្ចាស់ក្លឹបក្របីប្រៃនេះដែរចាក់ស្ដែងគឺលោកគ្រូພັນសដានេះគឺគាត់បានចេះបកស្រាយដែរបាទគឺគាត់មិនបានដឹងទេសម្រាប់ការចាប់គ្នាថត់បែបនេះបាទធម្មតាគ្រូបបឹក អបញ្ជូនទៅបញ្ជូនកីឡាករទៅបាទប្រកួតដល់ពេលហើយស្រាប់ទៅដល់ពេលតែងតួលេងថៃលេងដាក់ឲ្យគ្នាពាក់មកកត់ពាក់មួកដូចមွန်ព្រៃមកនៅអីហ្នឹងទៅបាទហើយធម្មតាដូចខ្ញុំនិយាយបានបាននិយាយវីដេអូមុនហើយឯងបាទកម្ពុជារបស់យើងបានជ្រឹះជ្រឹះជ្រឹះរឹះយកផ្លុកដឹកជះនឹងក្រមារធ្វើជាអតសញ្ញាណជាតិនៅពេលដែលកីឡាករកម្ពុជារបស់យើងនឹងទៅប្រកួតនៅប្រទេសនានាតែហេតុអីបានជាសហព័ន្ធថៃ បាយជិះរៀបចំឲ្យកម្ពុជាពាក់ឯកសន្តានការតែងតូជាលក្ខណៈកុលសម្ព័ន្ធលក្ខណៈបុរាណតើវិញបាទអត់យល់ពីបញ្ហានឹងដូច្នេះហើយសូមឲ្យសហពន្ធមេតាជួយរឹតបន្តឹងក៏ដូចជាការផ្សព្វផ្សាយនៅព័រមៀនយើងនេះបាទព័រមៀនយើងនេះដែលថាយកឆ្លកទីជះក៏ដូចជាក្រមារនេះធ្វើជាអតញ្ញាណបាទសូមជួនសូមជួយបង្ហាញទៅដល់ភាកីថៃឬក៏ចេញ សាលិក្ខិតអបៃមួយទៅដល់ភគីថៃឲ្យគាត់បានដឹងទាំងអស់គ្នាហើយកុំកុំអោយប្រព្រឹត្តនៅអង្គពេលបែបនេះទៅទៀតបាទបងប្អូនទាំងគ្នាបែបប៉ុនទៅនឹងអត្តបទនេះបាទក៏ត្រូវបានបញ្ចប់ប៉ុន្មានជិះបងប្អូនពេញចិត្តជាការផលិតជីវីដេអូថ្មីថ្មីបាទសូមគុំភ្លេចចុច Like ថាជឿឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីក្នុងដៃជាបន្តបន្តទៅទៀតនោះជាចុងក្រោយនេះរកការអធិប្បាយទៅមានលឺលោះខ្លះខ្លាត់មិនសម្បការណាមួយក៏សូមខន្តីអបៃទៅសូមអរគុណនិងសូមគោរពលា